ដឹងទេដឹងមានស្លាប់ មានស្លាប់ បង អឺបង ធ្វើអីបងមានបានឃើញសัตว์មួយធ្លាក់មានមានពំកូនក្មេងមួយហ្នឹងឯងធ្លាក់ហ្នឹងឯង ហ៎ ហ៎ខ្ញុំពងតារហ្នឹង សัตว์មួយពំកូនក្មេង បាទពួកខ្ញុំបាញ់បាញ់ត្រូវវាពំកូនក្មេងហើមកគូគ្នាវាហ្នឹងខ្ញុំបាញ់ត្រូវមួយញីពំពំកូនហ្នឹងហើយខ្ញុំបាញ់ធ្លាក់ធ្លាក់មកម្ដងហ្នឹង ឥឡូវនៅណាឥឡូវនៅណា បាយរមែនរមែន ររ ហ្នឹងហើយហ្នឹងហើយ អេវាយកតម្រងវារកឃើញ ហ៎ អត់ទេ ហេ ឥឡូវបាយ ពងដើររនេះ បាយរកសัตว์នឹងរកពីណាមក អីលោកសថៃ សត្វថៃជួលពួកខ្ញុំ ជួល ទៅពីរនាក់ ពួកខ្ញុំ ឲ្យតាមរកសัตว์ហ្នឹងពួកពំកូនគាត់មកឥឡូវនេះ អូ បងកូនអាសត្វហ្នឹងអា អូ ក្រក់ណាស់ បាយតាមពីចាស់មកអី តាមពីផ្ទះចេញពីផ្ទះខ្ញុំមកមិញហ្នឹង អូខ្ញុំខ្ញុំឃើញវាហើមកបាច់យើងហើមកពីនោះឯងខ្ញុំឃើញពំក្មេងហ៎ ហ្នឹង ហ្នឹងឃើញឃើញពំក្មេងនេះបងគាត់បាញ់ អញ្ចឹងថាខាងខាងពួកពួកលោកហ្នឹងគេមានគេជួលឲ្យរកកូនហ្នឹង ហ្នឹងហើយ បាទហ្នឹង កូនកូនណាគេ កូនសថៃ កូនលោកស កូន ថៃ ថៃអើអញអញមានណា នេះមានបណ្ដោយ ខ្ញុំបាញ់បាញ់ត្រូវបាញ់ត្រូវហើយគេថាវាធ្លាក់កន្លែងហ្នឹងឥឡូវវា ហេបងឯងត្រូវដឹងថាកូនលោកសថៃគូជាកំពូលអ្នកមានបើសិនជាបងឯងបាននាំកូននោះទៅឲ្យគាត់វិញយើងសោយសុខអូ តែតែមិញខ្ញុំបាញ់ហ្នឹងមិនប្រកាសថាត្រូវអាអាគ្រុឌមើលទៅកូនក្មេងទេណា ឥឡូវចេះបើបាយជួយដើររកខ្ញុំទាំងអស់គ្នារកឃើញហើយមានហ្មង មានអូ បែបវាមិនទៅណាឆ្ងាយទេត្រូវពុទ្ធអញ្ចឹងហ្នឹង គាត់ចោល ស្វាងហ្មងនិយាយ មកមកឥឡូវយើងមកបាយផ្លូវនេះរក បាទ បាយខាងនោះ ហ្នឹងហើយ បាទអានេះ តាមទៅ បាទ បាទអឺបាទតែគ្នារករកឃើញ អូនអូនពុទ្ធអូនហេតុអីបានជាអូនត្រូវព្រួយរបស់គេអូនដល់ណាយបងមិនគួរណាឲ្យទីរុនោះអូនជាអ្នកកាន់អូនហៅតាមបងមិនទាន់អូនតែខ្លួនឡើងអូន បងអត់នៅម្នាក់ឯងបានមិនមានអូនទេអោសាណេណាយេណាយេ មិនលេងគួយកម្មក្រាស់លេចង់លេអូនឡាយអាសាលេត្រាយណា មិនលេងគួយកម្មក្រាស់ណាតាំងចង់លេគួឡាយពេលនេះឲ្យបងណា បងអើយអូនស្លាប់មេបាននេះមិនគួរណាអូនត្រូវព្រួញរបស់គេអូនស្លាប់ចោលបងបែបនេះសោះយើងធ្លាប់តែរស់នៅតែពីរនាក់ហោះហើរតាមដងព្រៃភ្នំព្រៃព្រឹកសប្បាយជាមួយនឹងគ្នាតែមិនគួរណាយើងមានកំណត់អាក្រក់ ឃើញហើយឃើញ ចង់បានរឿងវារក់នោះធ្វើឲ្យយើងមានកម្មវិរិយបែបនេះឲ្យបងនៅតែម្នាក់ឯង គួយហ្មងជួយជួយអាច លោកអើយអូយ រកក្មេងរកក្មេងបានលុយចាយរកក្មេងឃើញ អាវ៉ាយកុំប៉ះ អីគេ អញបាញ់ត្រូវកូនស្រីនោះគឺត្រូវបាន ហេយកគុណសម្បត្តិឯងអេខ្ញុំវាយ ទោះបីជាឯងបាញ់ត្រូវមែនប៉ុន្តែយើងមកទាំងអស់គ្នា ឃើញ ទៅណា អញឃើញប្រពន្ធច្បាស់ណាស់វាឃើញអញជាប់នឹងជើងវានេះអញបាញ់ត្រូវឃើញនឹងជាប់ជើងវាតែម្ដងកូនក្មេងនោះ ឥឡូវមើលមើលមើលជើងមើលអត់ឃើញទេតែនេះលេបបាត់ទេវាពុះមើល មួយក៏វាយកកូននឹងលាក់ អត់ទេ វាពុះមើលមក ជ្រុះខ្លាំងខ្លាំងហ្នឹង សង្ស័យលេបបាត់ហើយ សង្ស័យវាលេបហើយពោះវាធំណាស់ ជប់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  អូអត់អីអើយបាយវាស៊ីឈប់អស់មើល ស៊ីមែនវាស៊ីហើយវាចង់ខ្ជាក់ចេញហើយ អត់ទេទេឯងជន់តែខ្លាំងខ្ជាក់វាក្អែលចេញវិញជន់ធាក់ខ្ជាក់ខ្លាំង ប៉ុន្តែបើសិនខ្ជាក់មកក៏វាមិនរស់ដែរយកទៅឲ្យគេវិញគេមិនយកដែរកូននោះ បើយើងជន់ហ្នឹង យកតាពោះយកតាកូននឹងចេញងាប់ឲ្យរស់ឲ្យអដល់លោកស្រីឃើញថាយើងធ្វើការបានសម្រេច ហេអញនិយាយទេព្រោះថាអញអ្នកសម្រាប់កូនគេអញឃើញចិត្តទៅទេ ត្រូវហើយ ហើយសំខាន់សំ តែ ខាន់ បងមិនដែរអត់ចេញហីបែរងល់ហើយអញគិតថាកូនហ្នឹងអាចនឹងយកលាក់ឬមួយក៏មានអ្នកណាយកតវាមិនអាចស៊ីភ្លាមភ្លាមទេ តែឥឡូវយើងនិយាយទៅប្រាប់យើងទៅប្រាប់លោកសទ្ធិហ្មងថា អាមេរិកា សម្រាប់ងាប់ហើយគឺអត់ឃើញកូនហ្នឹងហ្មង តែឥឡូវយកអំពងឲ្យយកស្ងោនេះ មកមកឥឡូវអានោះទុកសិនណាមិនមិនចាំមកស៊ីតាមក្រោយសំខាន់ការងារយើងយកមាសប្រាក់ទុកសិនមកឥឡូវ យើងត្រៀមដំណឹងជូនលោកសទ្ធិសិន ទៅទៅអី ណា ទៅទៅអីយើងអ្នកបាញ់ងាប់គឺថៃស្ដីឲ្យយើង អី មែនទេយើងចង់និយាយជាយើងបាញ់ងាប់មែនប៉ុន្តែយើងទៅយកដំណឹងនោះទៅប្រាប់គាត់ទៅព្រោះយើងរាយការណ៍តាមដំណើរទៅ ថាសត្វនឹងងាប់ហើយតែអត់ឃើញកូនទេ អត់ឃើញកូនទេ អើមកចាំយើងប្រាប់គាត់ថារត់តឲ្យទៅហុយយើងមកទៀត មកទៀត មក អើទៅមក តោះអឺ តោះចង់មកតោះ ញ៉ាំនៅឆ្ងាញ់ណាស់ញ៉ាំទៅណា មិនដឹងជាយ៉ាងម៉េចទៅហើយទេកូនរបស់យើង ខ្ញុំដឹងខ្ញុំនិយាយថាម៉េចនេះខ្ញុំពិបាកចិត្តនិយាយលេងចាញ់ហើយ រាអ្នកក្លាហានក៏ទៅបាត់សូនឈឹងមិនឃើញត្រឡប់មកវិញសោះ ដឹងឃើញនឹងអត់ តលាវតលាវយ៉ាងម៉េចហើយមិនបានដំណឹងពីអ្នកក្លាហានទេ អូកុំអាលលោកសទ្ធិព្រោះអីអ្នកក្លាហានបានចេញទៅរកហើយបើចឹងទប់អារម្មណ៍មិនសិនណាកុំអាលពិបាកចិត្តពេកយើងរងចាំមើលលទ្ធផលសិនព្រោះអីគេសិតតែអ្នកខ្លាំងខ្លាំងតែបើខ្ញុំសង្ឃឹមថាបានជោគជ័យបើលោកចាស់ឥឡូវរងចាំសិនណា ខ្ញុំលែងមានកម្លាំងដើរហើយ ខ្ញុំបារម្ភដល់ហើយតាលីវអើយមិនដឹងថាកូនខ្ញុំស្លាប់ឬក៏រស់ទៀត អត់ ទេ ទេអូមកវិញមកវិញលោកចាស់ ប្តី អូលោកសទ្ធិលោកស្រី ឯណា ដំណឹ ឯ ងល្អ ណាកូនខ្ញុំឯណាកូន ដំណឹងល្អ បាទ ឃើញហើយឃើញហើយឃើញអឺឃើញឃើញ ឯណាកូនរបស់ ឃើញឃើញពួកបងបងនេះ ឃើញ ឃើញពួកបងបងចូលចូលបងចូលចូល ចូលមក ឲ្យគេចូលមកឲ្យគេចូលមក ចូលមកបងអឺចូលចូលចូលអឺចូលចូលបងចូល លោកលោកសទ្ធិលោកសទ្ធិ អ្នកក្លាហាននេះលោកចាស់ បាទបាទ ណែ រៀបសួររៀបសួរលោកសទ្ធិលោកស្រី ចេះហេតុអីបានជាឲ្យទៅរកកូនយើងហេតុអីបានជាបាន ចុះឯងថាឃើញហ៎ ខ្ញុំដើរក្នុងព្រៃដើរដើរជួបពួកគាត់នេះបាញ់សត្វ តាម ហើយគាត់ ការពិតលោកសទ្ធិខ្ញុំអ្នកជាពៀនព្រៃ3នាក់នេះខ្ញុំបានថ្ងៃមួយខ្ញុំបានពីពីពីម្សិលមិញម្សិលមិញខ្ញុំបានឃើញសត្វគ្រុឌហ្នឹងវាពំកូនក្មេង ត្រូវហើយជាកូនរបស់ខ្ញុំ បាទ ចុះឯណាគេទៅណាហើយ តែពេលដែលខ្ញុំបាញ់វាធ្លាក់វាមិនដឹងធ្លាក់ដល់កន្លែងណាវាតែសពគ្រុឌហ្នឹងអត់ឃើញមានកូនក្មេងសោះ បានន័យថាសត្វហ្នឹងស្លាប់អត់ហើយមែនទេ បានយើងអ្នកបាញ់យើងអ្នកបាញ់ ចុះចុះ ចុះចុះកូនរបស់ខ្ញុំ ហើយ ខ្ញុំអត់ អត់ឃើញ ច្បាស់ដែរ ដើររកសពព្រៃហ្នឹងរកអត់ឃើញ ចុះ ទេ មានន័យថាកូនរបស់យើងកូនរបស់យើង ខ្ញុំអត់ច្បាស់ដែរ សត្វស៊ីបាត់ទៅដឹងហើយលោកប្តីកូនយើងហ៎ បើសិនជាសត្វនោះស៊ីវាស៊ីយ៉ាងម៉េចយ៉ាងទន់បើកំពុងតែហោះហើយបាញ់ធ្លាក់បាត់ហើយហ្នឹង បាទគាត់បាញ់ភ្លាមខ្ញុំត្រូវភ្លាមខ្ញុំតាមមើលវាភ្លាមសត្វវា អត់ ធ្លាក់ ទេសត្វនឹងមានពីរ ប្រហែលជាវារបូតជើងធ្លាក់ទៅអីទៅដឹង សត្វនឹងមានពីរលោកប្តី ខ្ញុំគិតចឹងដែរបើអីខ្ញុំបាញ់ធ្លាក់ភ្លាមហ្នឹងទៅដល់ភ្លាមឃើញសត្វវានៅទន្ទឹមគ្នាពីរហ្នឹងមេឈ្មោលហ្នឹងមានមេដែលខ្ញុំបាញ់ត្រូវដល់ព្រមកូនក្មេងហ្នឹងខ្ញុំបាញ់ងាប់ហើយតែសំខាន់វាអត់ឃើញកូនក្មេងហ្នឹងហ្មង ឬមកក៏អាឈ្មោលយកទៅ ចង់ខ្ញុំចង់ចង់ដឹងថា អត់ទេអាឈ្មោលគាត់ នេះចង់ដឹងថាកូនក្មេងហ្នឹងកូនអាណាគេ កូនខ្ញុំកូនខ្ញុំ អូលោកសទ្ធិហ្នឹង ចា អូបែបចឹងហើយចឹង ឥឡូវ លោកប្តីអើយ ឆាប់ទៅរកម្ដងទៀតមើល ឥឡូវ រត់រកគ្រប់ទីកន្លែងទាំងអស់កន្លែងណាក៏ដោយឲ្យតែឃើញកូនរបស់ខ្ញុំនឹងខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាខ្លាយទៅមហាស្រីទាំងអស់ តែសត្វនឹងសត្វនឹងអ្នកយកទៅរយណាទៀតសត្វនឹងស៊ីហើយ ងាប់អស់បាត់ហើយហ្នឹង និយាយវាថាបើធ្លាក់នៅព្រៃនឹងថ្មខ្ញុំរកសពអត់ដល់ឃើញរុនពោះពីរអាធំធំហ្នឹងខ្ញុំលូនលូនចូលដល់ពេកពោះសួរពោះថាអត់ឃើញកូន សូមជម្រាបលោកសុថៃថាសត្វហ្នឹងបើសិនជាវាពងក្មេងហ្នឹងទៅបើវាមិនស៊ីស៊ីក៏ងាប់ បើសិនជាមិនស៊ីវាធ្លាក់របត់ដៃធ្លាក់មកក៏បាក់កងាប់ដែរនិយាយគោលដៅសំខាន់កូនលោកគឺងាប់ហ្មង ឥឡូវទោះបីយ៉ាងណាក៏ដោយយកឆ្អឹងមកខ្ញុំ ចង់ ឆ្អឹងក៏យកដែរ ចង់ឲ្យប្រមាណឆ្អឹងហ្នឹង ឆ្អឹងលោកចង់បានប្រហែលយកឲ្យប៉ុណ្ណឹង ទៅវាពោះវាយកអូនៅក្នុងពោះ មានតែពោះ អញ តោះដល់គេប្រញាប់ទៅរកទៀត អរគុណ សូលាលោកស្រី អរគុណលោកស្រីចាំដាប់នឹងល្អ ចេះតែលោកម្ចាស់កាត់ចិត្តកាត់អីខ្លះធ្វើម៉េចឥឡូវពួកនឹងក៏ខំរកអស់លទ្ធភាពហើយឥឡូវវាឆ្ងល់ដែរសัตว์ងាប់ទាំងពីរហើយហើយរកក្មួយមិនឃើញរកកូនមិនឃើញគិត ខ្ញុំ អាម៉េចវា មិនណិតកូនស្រីខ្ញុំណាស់តលាវ ខ្ញុំ អើយ អត់បាយប្រហែលថ្ងៃហើយតោះទៅលាវរៀបចំបាយ តែឥឡូវមិនអីទេរងចាំទៀតសិនណាកុំអាលកុំអាលពិបាកចិត្តចាំមើលតំណឹងតិចទៀតបាទចាំខ្ញុំរៀបចំឲ្យជូនចឹង ខ្ញុំហូបបាយ បាទ បន្តិចមកអូនមក